អញ្ញាធោឃាត់ខ្លួនព្រះសង្ឃនិងយុវជន7អង្គនេះក្រោយផឹកស៊ីចាក់ធុងបាសបង្អើលអ្នកតាព្រៃប្រមត្តទរទេសនិកជនយុវជននិងព្រះសង្ឃសរុបចំនួន7អង្គនេះត្រូវសមត្ថកិច្ចឃាត់ខ្លួនក្រោយធ្វើសកម្មភាពផឹកស៊ីចាក់ធុងបាសផ្អើលពេញព្រៃនៅចំណុចភូមិព្រៃបណោឃុំភ្នំតូចស្រុកសាមគ្គីមុនីជ័យកាលពីយប់រំលងអាទ្រាត្រឈានចូលថ្ងៃទី16ខែវិច្ឆិកាប្រតិបត្តិការនេះធ្វើឡើងបន្ទាប់ពីអាជ្ញាធរសមត្ថកិច្ចទទួលបានព័ត៌មានពីប្រជាពលរដ្ឋថាមានករណីក្រុមក្មេងទំនើងនាំគ្នាផឹកស៊ីចាក់ធុងបាសកងរំពងផ្អើលអស់អរុកអរិយអ្នកតាភ្លាមៗលោកឧត្តមសេនីយ៍តូឃឹមសុខៃស្នងការនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺបានបញ្ជាកម្លាំងអធិការនគរបាលស្រុកសាមគ្គីមុនីជ័យបានដឹកនាំកម្លាំងចុះឡោមព័ទ្ធចាប់ខ្លួនព្រះសង្ឃនិងក្រហស្ថបពួកបរិវារប្រមាណ7នាក់ក្នុងនោះរួមមានទី1ព្រះសង្ឃប៉ាងកំឈៀងទី2ព្រះសង្ឃសួយសុភ័ត្រាទី3ព្រះសង្ឃមុនវិឆ័យខណៈព្រះសង្ឃទាំង3អង្គខាងលើរស់នៅក្នុងភូមិត្រពាំងកំបោឃុំភ្នំតូចស្រុកសាមគ្គីមុនីជ័យបច្ចុប្បន្នបន្តការសិក្សានៅភ្នំពេញចំណែកបពួករបស់អតីតសង្ឃរួមមានទី1ឈ្មោះហុងសៀវជាទី2ឈ្មោះខុនខុំទី3ឈ្មោះហ៊ូកញ្ញានិងទី4ឈ្មោះមាសបណ្ណាដល់ឡាយចំពោះវត្ថុតាងដកហូតបានរួមមានម៉ូតូពីរគ្រឿងនិងឧបករណ៍បម្រើឲ្យការផឹកស៊ីមួយចំនួនធំទោះបីជាយ៉ាងណាក៏ចាប់ប្រតិបត្តិការសមត្ថកិច្ចបាននាំខ្លួនក្រុមក្មេងទំនើងនិងព្រះសង្ឃដែលប្រព្រឹត្តខុសវិន័យព្រះពុទ្ធសាសនានាំបរិវារផឹកស្រាក្នុងព្រៃត្រូវសមត្ថកិច្ចចូលបង្ក្រាបបញ្ជូនទៅការិយាល័យធម្មការស្រុកចាត់ការបន្តតាមធម៌វិន័យបន្ថែមលើនេះស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺក៏បានសំណូមពរដល់បងប្អូនកូនក្មួយពិសេសពុទ្ធបរិស័ទលោកតាលោកយាយមីមីងមេត្តាកុំលើកយកបញ្ហានេះមកទម្លាក់រួមលើព្រះពុទ្ធសាសនានេះជាទង្វើពួកថ្មិលមួយក្តាប់តូចប៉ុណ្ណោះដែលកំពុងតែបំផ្លាញសាសនា